អរិគុណករណីខ្ចីលុយគេរាប់លានដុល្លារធ្វើកំពុងផែទេសចរខ្នាតធំតែបែមិនទាន់អាចដំណើរការបានប្រិមត្តទូរទស្សនិកជនកំពុងផែលំដាប់ស្តង់ដារអន្តរជាតិដ៏ធំមួយលើទឹកដីខេត្តកំពតដែលជាប្រភេទកំពុងផែទេសចរត្រូវបានសាងសង់រួចរាល់យូរណាស់ដែលហើយក្រុមកម្ចី18លានដុល្លារពីធនាគារអភិវឌ្ឍន៍អាស៊ីដែលហៅកាត់ថា ADB ក៏ប៉ុន្តែបែជាមិនទាន់អាចដាក់ឲ្យដំណើរការបាននៅឡើយខណៈដែលពលរដ្ឋលើកឡើងជាសំណួរថាតើអាចនឹងខាត់ថវិការដ្ឋដែលខំខ្ចីពីគេនឹងប៉ះពាល់ប្រយោជន៍ជាតិដែរឬទេលោកយ៉ងកំអេងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពមើលឃើញថាការមិនទាន់អាចដាក់កំពង់ផែទេសចរខេត្តកំពតឲ្យដំណើរការបានគឺជាការខាត់បង់ដ៏ធំមួយសម្រាប់ជាតិលោកចង់ឲ្យកំពង់ផែខ្នាតយក្សធំនេះអាចដំណើរការបានឆាប់ឆាប់ដើម្បីប្រយោជន៍ជាតិតាមរយៈសារជាសម្លេងមកកាន់អង្គភាពសារព័ត៌មាន SBM News នៅថ្ងៃទី29ខែសីហាឆ្នាំ2024មន្ត្រីសង្គមស៊ីវិលរូបនេះថ្លែងយ៉ាងដូចនេះថាបើយើងសាងសង់ហើយដំណើរការបានគឺវាធ្វើឲ្យចលនាសេដ្ឋកិច្ចនឹងដំណើរការហើយធ្វើឲ្យចំណូលរដ្ឋកើនឡើងហើយអាចជួយដល់ប្រជាពលរដ្ឋផ្សេងៗទៀតចំណែកលោកផនរឹមអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនដែលជាក្រសួងទទួលបន្ទុកក្នុងការសាងសង់កំពង់ផែទេសចរខាងលើបានអះអាងថាក្រុមហ៊ុន AZ Builder ដែលទទួលបានសិទ្ធិធ្វើប្រតិបត្តិការបានត្រៀមបើកដំណើរការសាក់លបងនៅកំពង់ផែនេះក្នុងដើមខែកញ្ញាឆ្នាំ2024ខាងមុខក្នុងសំណេរដែលផ្ញើមកកាន់សារព័ត៌មាន SBM News នៅថ្ងៃដ៏ដែរនេះលោកផនរឹមបញ្ជាក់យ៉ាងដូចនេះថាដោយក្នុងពេលនេះក្រុមហ៊ុនកំពុងកែលម្អបំពាក់សម្ភារៈបន្ថែមមួយចំនួននិងស្នើសុំបើកច្រកកំពង់ផែទេសចរអន្តរជាតិខេត្តកំពតទោះយ៉ាងណាលោកយ៉ងកំអេងយល់ថាស្ថាប័នជាប់កាតព្វកិច្ចក្នុងរឿងនេះគួរបកស្រាយប្រាប់ប្រជាពលរដ្ឋឲ្យច្បាស់ពីមូលហេតុឬកំហុសបច្ចេកទេសដែលត្រូវពន្យាពេលបើកដំណើរការហើយក៏ត្រូវបញ្ជាក់ពីពេលវេលាដែលកំពង់ផែនេះអាចចាប់ផ្ដើមដំណើរការបានផងដែរជាមួយគ្នានេះបើរកឃើញកំហុសឆ្គងណាមួយក្នុងការសាងសង់អ្នកយកចិត្តទុកដាក់លើស្ថានភាពសង្គមរូបនេះជំរុញឲ្យមានការស៊ើបអង្កេតឲ្យបានម៉ត់ចត់លើអ្នកសាងសង់និងអ្នករៀបចំគម្រោងសាងសង់ផងដែរឆ្លើយតបទៅនឹងការលើកឡើងនេះលោកផនរឹមបដិការីឲ្យដឹងសាច់រឿងថាដើមឡើយម្ចាស់គម្រោងនៃការសាងសង់កំពង់ផែនេះគឺក្រសួងទេសចរក្រសួងសេដ្ឋកិច្ចនិងធនាគារអភិវឌ្ឍន៍អាស៊ីក៏ប៉ុន្តែដោយសារលក្ខណៈបច្ចេកទេសហើយធ្វើឲ្យដំណើរការសាងសង់មានការយឺតយ៉ាវទើបម្ចាស់គម្រោងដើមសម្រេចប្រគល់ឲ្យក្រសួងសាធារណការសាងសង់បន្តរហូតរួចរាល់នៅពាក់កណ្ដាលឆ្នាំ2022ដោយចាប់ផ្ដើមដំបូងចាប់តាំងពីខែសីហាឆ្នាំ2018មកអ្នកនាំពាក្យរូបនេះបន្ថែមថាក្រោយសាងសង់រួចក្រសួងសាធារណការនិងក្រសួងពាក់ព័ន្ធក៏រៀបចំដាក់ដែនថ្លៃដើម្បីជ្រើសរើសក្រុមហ៊ុនឯកជនធ្វើជាដៃគូក្នុងការធ្វើប្រតិបត្តិការនិងការថែទាំកំពង់ផែនេះហើយក្រុមហ៊ុន AZ Builder ជាអ្នកឈ្នះក្នុងការដែនថ្លៃនិងបានទទួលសិទ្ធិធ្វើប្រតិបត្តិការនិងថែទាំកាលពីអំឡុងខែមីនាឆ្នាំ2024លោកឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានិងជាអតីតរដ្ឋមន្ត្រីក្រសួងសាធារណការធ្លាប់លើកឡើងពីមូលហេតុថាដោយសារជំរឿទឹករយៈពេកដែលមិនអាចឲ្យនាវាបើកចេញចូលបានទើបគម្រោងបើកដំណើរការកំពង់ផែទេសចរនេះត្រូវពន្យាពេលសិនសម្ដីលោកឧបនាយករដ្ឋមន្ត្រីត្រូវបានដកស្រង់យកទៅចុះផ្សាយដោយវិទ្យុបារាំងអន្តរជាតិលិខិតព្រមព្រៀងដែលចុះហត្ថលេខារួមរវាងក្រសួងសាធារណការនិងក្រុមហ៊ុន AZ Builder កាលពីខែមិថុនាឆ្នាំ2024បានកំណត់ថាក្រុមហ៊ុន AZ Builder ត្រូវដាក់ដំណើរការកំពង់ផែនេះជាដំណាក់កាលសាក់លបងនៅត្រីមាសទី3ហើយបន្ទាប់មកត្រូវធ្វើប្រតិបត្តិការអាជីវកម្មកំពង់ផែពេញលេញនៅត្រីមាសទី4ឆ្នាំ2024នេះជាក់ស្ដែងពេលឈានដល់ត្រីមាសទី3ខែកក្កដាឆ្នាំ2024កំពង់ផែទេសចរខាងលើពុំបានដំណើរការសាក់លបងតាមការគ្រោងទុកឡើយគួរចាប់អារម្មណ៍ដែរថាកំពង់ផែកម្រិតអន្តរជាតិដែលសាងសង់លើផ្ទៃដីជាង4ហិកតានេះ
ត្រូវគេមើលឃើញថាជាផ្នែកដ៏សំខាន់មួយក្នុងការនាំភ្ញៀវទេសចរបរទេសមកកាន់កម្ពុជាពីព្រោះវាអាចដឹកភ្ញៀវទេសចរបរទេសតាមនាវាទៅវិញទៅមករវាងខេត្តកែបនិងតំបន់ទេសចរដទៃទៀតរបស់កម្ពុជាជាមួយកំពង់ផែកោះត្រល់កំពង់ផែទេសចរខ្នាតយក្សនេះក៏អាចនាំភ្ញៀវទៅមករវាងកម្ពុជាថៃផងដែរនេះបើយោងតាមការអះអាងរបស់មន្ត្រីជំនាញក្រសួងទេសចរនាពេលកន្លងមកទោះជាយ៉ាងណាក៏ដោយជំវិញបញ្ហាខាងលើមហាជនរិះគន់ថានេះជាភាពឆក់ល្វែងមួយផ្នែករបស់មន្ត្រីជំនាញនៃក្រសួងទេសចរដែលមិនបានសិក្សាគម្រោងមេមួយនេះឲ្យបានល្អិតល្អន់ជាមុនទើបសង្ស័ងហើយគ្មានសកម្មភាពប្រតិបត្តិការបែបនេះ